ភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណើចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Khem Veasna ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Khem Veasna ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហើយអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រាចាពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Khem Veasna ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោក Khem Veasna ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផុសតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Khem Veasna សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Khem Veasna សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចោទប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញ
វាជារឿងដ៏គួរឲ្យសំណើចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមិនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ុនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោកខឹមវាសនាដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោកខឹមវាសនាក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូចន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈោងចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហេតុអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រាសចាកពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោកខឹមវាសនាថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោកខឹមវាសនានិងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោកខឹមវាសនាព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីរនាក់រវាងខ្ញុំនិងលោកខឹមវាសនាព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផុសតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោកខឹមវាសនាសូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោកខឹមវាសនាមានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោកខឹមវាសនាត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោកខឹមវាសនាសម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចោទប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណើចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមិនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ុនប៉ិច
បានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Commissioner ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Commissioner ក៏បានជ្រាបនិងបានឯកភាពទៀតផងអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រាចាពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Commissioner ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Commissioner និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Commissioner ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីរនាក់រវាងខ្ញុំនិងលោក Commissioner ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផុសតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Commissioner សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Commissioner មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Commissioner ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Commissioner សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈលលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចោទប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ុបពេជ្របានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Commissioner ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Commissioner ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួបបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈោងចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហេតុអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយ
វាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រាចាពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោកខឹមវាសនាថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោកខឹមវាសនានិងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោកខឹមវាសនាព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីរនាក់រវាងខ្ញុំនិងលោកខឹមវាសនាព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោកខឹមវាសនាសូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោកខឹមវាសនាមានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោកខឹមវាសនាត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងដៀលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោកខឹមវាសនាសម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចោទប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោកខឹមវាសនាដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោកខឹមវាសនាក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួបបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូចន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហើយអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រាចាពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោកខឹមវាសនាថ្ងៃនេះខ្ញុំ
សូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna នឹងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីរនាក់រវាងខ្ញុំនិងលោក Khem Veasna ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាភស្តុតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Khem Veasna សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Khem Veasna សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Khem Veasna ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Khem Veasna ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូចន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហេតុអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោក Veasna ដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាចពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Khem Veasna ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗ
ពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោកខេមវាសនាព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាភស្តុតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោកខេមវាសនាសូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោកខេមវាសនាមានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោកខេមវាសនាត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីឡេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោកខេមវាសនាសម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណើចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ុនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោកខេមវាសនាដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោកខេមវាសនាក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួបបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈោងចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហេតុអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាំងពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោកខេមវាសនាថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោកខេមវាសនានិងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោកខេមវាសនាព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោកខេមវាសនាព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាភស្តុតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោកខេមវាសនាសូមឲ្យរត់ផ្ទះបាញ់
ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងដៀលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Khem Veasna សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Khem Veasna ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Khem Veasna ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហេតុអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោក Veasna ដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាំងពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Khem Veasna ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោក Khem Veasna ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាភស្តុតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Khem Veasna សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងដៀលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011
ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោកខឹមវាសនាសម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចោទប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងដល់ឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោកខឹមវាសនាដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោកខឹមវាសនាក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួបបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហើយអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាំងពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោកខឹមវាសនាថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោកខឹមវាសនានិងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោកខឹមវាសនាព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីរនាក់រវាងខ្ញុំនិងលោកខឹមវាសនាព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាភស្តុតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោកខឹមវាសនាសូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោកខឹមវាសនាមានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោកខឹមវាសនាត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោកខឹមវាសនាសម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួល
ដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមេបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថាតើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៅក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមកតំណែងតែពួកយើងមិនព្រមរឿងនេះលោក Khem Veasna ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Khem Veasna ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោក Veasna ដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាំងពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Khem Veasna ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោក Khem Veasna ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផុសតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Khem Veasna សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីលេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Khem Veasna សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមេបន្តសូមអរគុណភាគ1អត្ថបទទី1ហេតុអ្វីលោកអពេតលាលែងចេញពីអគ្គលេខាធិការគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហៅកាត់ LDP ដោយសារបងប្អូនខ្លះអត់បានស្គាល់ខ្ញុំហើយចាប់ប្រកាន់ខ្ញុំថារត់ចេញពី LDP ដើម្បីរកតំណែងក្នុងគណៈបកប្រជាធិបតេយ្យមូលដ្ឋានដល់រកមិនបានក៏ចង់ចូល LDP វិញវាជារឿងដ៏គួរឲ្យសំណាចណាស់ខ្ញុំចង់ជម្រាបពីប្រវត្តិខ្ញុំខ្លះៗដើម្បីបងប្អូនវិភាគមើលថា
តើខ្ញុំជាមនុស្សប្រភេទណាមុនចូលរួមបង្កើតគណៈបក LDP ខ្ញុំជាប្រធាននាយកដ្ឋាននៃក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលពេលនោះ LDP ពុំទាន់មានរូបរាងដល់ឡើយទេក្រោយពី LDP បានបង្កើតហើយគណៈបកហ៊ុនស៊ិនប៉ិចបានទំនាក់ទំនងមកពួកយើងឲ្យចូលរួមជាមួយនិងសន្យាថាឲ្យមុខតំណែងតែពួកយើងមិនព្រមរឿងនេះលោក Khem Veasna ដឹងច្បាស់ណាស់ក្រោយមកទៀតខ្ញុំមានទំនាក់ទំនងល្អជាមួយឯកឧត្តមញ៉ែមបញ្ញរិទ្ធអគ្គលេខាបកសិទ្ធិមនុស្សហើយខ្ញុំបានទៅជួយបង្រៀនយុវជនរបស់គណៈបកសិទ្ធិមនុស្សពីជំនាញការងាររដ្ឋបាលលោក Khem Veasna ក៏បានជ្រាបនិងបានឯកភាពទៀតផងនៅពេលគណៈបកសំរងស៊ីបង្រួមជាមួយគណៈបកសិទ្ធិមនុស្សបង្កើតគណៈបកសង្គ្រោះជាតិពួកយើង LDP ក៏បានជួបឯកឧត្តមអ៊ូច័ន្ទរិទ្ធតែយើងមិនត្រូវគ្នាឱកាសមានសម្រាប់ខ្ញុំដើម្បីឈរចាប់តំណែងណាមួយនៅក្នុងគណៈបកធំបើសិនជាខ្ញុំស្រឡាញ់តួនាទីមុខមាត់នោះហើយអ្វីបានជាខ្ញុំចង់បានតួនាទីក្នុងគណៈបកមួយដែលទៅនឹងបង្កើតថ្មីទៅវិញមុននឹងទៅជួបក្រុមការងារគណៈបកប្រជាធិបតេយ្យមូលដ្ឋានខ្ញុំក៏បានប្រាប់លោកវាសនាដែរនៅក្នុងបន្ទប់ដេករបស់គាត់សូមបងប្អូនជ្រាបនិងធ្វើការវិនិច្ឆ័យខ្លួនឯងចោះថាតើខ្ញុំជាមនុស្សប្រភេទណាសូមជម្រាបថាខ្ញុំមានជំនាញជាអ្នកការទូតដូច្នេះការជួបជជែករកដំណោះស្រាយវាជារឿងត្រូវធ្វើជាពិសេសនោះគឺដើម្បីផលប្រយោជន៍ប្រជាជាតិអត្ថបទទី2មានសមាជិកឬអ្នកគ្រប់គ្រង LDP មួយចំនួនបានវាយប្រហារខ្ញុំដោយប្រើពាក្យជេរប្រមាថកាច់មូលប្រឆាំងពីភាពសុចរិតដែលជាបាតគ្រឹះរបស់ LDP ពីព្រោះពួកគេទទួលបានព័ត៌មានតែម្ខាងពីលោក Khem Veasna ថ្ងៃនេះខ្ញុំសូមជម្រាបជូនពីប្រវត្តិខ្លះៗទាក់ទងនឹងការស្គាល់គ្នារវាងខ្ញុំនិងលោក Khem Veasna និងដំណើរការបង្កើត LDP ព្រមទាំងព័ត៌មានខ្លះៗដើម្បីឲ្យបងប្អូនបានជ្រាបពីមូលហេតុដែលខ្ញុំលាឈប់ពីអគ្គលេខា LDP ហើយជាចុងក្រោយឈប់ចូលរួមសកម្មភាពជាមួយលោក Khem Veasna ព័ត៌មានទាំងអស់នេះគឺជាហេតុការណ៍ជាក់ស្ដែងដែលខ្ញុំនៅចងចាំខ្លះៗពីកិច្ចប្រជុំគណៈអចិន្ត្រៃយ៍ឬការនិយាយគ្នាតែពីអ្នករវាងខ្ញុំនិងលោក Khem Veasna ព្រមទាំងការរាយការណ៍ពីសមាជិកសំខាន់ៗក្នុងពេលដែលខ្ញុំនៅជាអគ្គលេខារបស់ LDP ដោយសារខ្ញុំគ្មានឯកសារឬខ្សែអាចសម្លេងជាផុសតាងបញ្ជាក់ថាជាការពិតនោះខ្ញុំសូមស្បត់ថាបើការអះអាងរបស់ខ្ញុំនេះមានចេតនាបង្កាច់បង្ខូចលោក Khem Veasna សូមឲ្យរត់ផ្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់ចុះតែបើរាល់ការថ្លែងរបស់លោក Khem Veasna មានចេតនាបង្កាច់បង្ខូចរូបខ្ញុំនិងសមាជិក LDP ដែលបានចាក់ចែងវិញនោះសូមឲ្យលោក Khem Veasna ត្រូវរន្ទះបាញ់ឬគ្រោះថ្នាក់ចរាចរណ៍ស្លាប់លើដងផ្លូវចុះបំណងឌីឡេរបស់ខ្ញុំពីអគ្គលេខា LDP មានម្ដងរួចហើយកាលពីមុនសមាជលើកទី1ចុងឆ្នាំ2011ដោយសារមានទស្សនៈខុសគ្នារវាងខ្ញុំនិងសមាជិកអចិន្ត្រៃយ៍ផ្សេងទៀតលើពាក្យពេចន៍ក្នុងពង្រៀងសន្ទរកថារបស់លោក Khem Veasna សម្រាប់ថ្លែងក្នុងឱកាសសមាជតែក្រោយមកទៀតយើងបានជជែកគ្នារួចឈានដល់ការសម្របសម្រួលពេលនោះខ្ញុំសប្បាយចិត្តណាស់ដោយមើលឃើញថាក្រុមយើងចេះជជែកគ្នាចេះគោរពគ្នានិងចេះសម្របសម្រួលដោយឈរលើស្មារតីក្រុមខ្ញុំនឹងរៀបរាប់នៅវគ្គបន្តទៀតនៅមានបន្តសូមអរគុណ